ម្មវិធីអាហារូបករណ៍ EUSEA បានផ្តល់និស្សិត10នាក់មកពីប្រទេសមីយ៉ាន់ម៉ានិងប្រទេសឥណ្ឌូនេស៊ីឲ្យមកសិក្សាបន្ថែមរយៈពេល1ឆមាសនៅក្នុងសាកលវិទ្យាល័យកម្ពុជាបណ្ឌិតអ៊ីរតនាទទួលបន្ទុកការសិក្សានៅសាកលវិទ្យាល័យកម្ពុជាមានប្រសាសន៍ថានេះជាការទទួលនិស្សិតបន្តបន្ទាប់របស់សាកលវិទ្យាល័យកម្ពុជាក្រោយពីសាលានេះបានចូលជាសមាជិកEUSEA Scholarship Program កាលពីឆ្នាំ2016មកលោកបណ្ឌិតថានិស្សិតទាំង10នាក់នោះមានការបញ្ជាក់ពីសាកលវិទ្យាល័យរបស់ពួកគេថាបានរៀនបរិញ្ញាបត្រដល់ឆ្នាំទី2ក្នុងនោះមាននិស្សិតស្រី3នាក់មកពីប្រទេសមីយ៉ាន់ម៉ានិងនិស្សិតប្រុសម្នាក់និស្សិតស្រីសរុប7នាក់ផ្សេងទៀតមកពីប្រទេសឥណ្ឌូនេស៊ីអ្នកទាំង10នាក់នោះនឹងរៀនមុខវិជ្ជាចំនួន5នៅក្នុងសាកលវិទ្យាល័យកម្ពុជារយៈពេល1ឆមាសចាប់ពីថ្ងៃទី20ខែមីនានេះតទៅកម្មវិធីនេះវាមានសារៈសំខាន់ខ្លាំងណាស់ក្រៅអំពី student mobility ហ្នឹងគឺលក្ខណៈមួយទៀតគឺការទទួលស្គាល់ការទទួលស្គាល់នៃហៅថាកម្មវិធីសិក្សាទៅវិញទៅមកការផ្ទេរនៃមុខវិជ្ជាដែលបានសិក្សាយើងហៅថា credit transfer ទៅពីសាកលវិទ្យាល័យមួយទៅសាកលវិទ្យាល័យមួយហើយនឹងធ្វើឲ្យសាកលនិស្សិតសាកលវិទ្យាល័យទាំងឡាយដែលជាសមាជិកនឹងខ្លាយទៅជាហៅថាធ្វើអន្តរកម្មនីកម្មនិស្សិតនឹងស្រស្ចារនៃការផ្លាស់ប្ដូរការសិក្សាស្រាវជ្រាវជាដើមហើយកម្មវិធីនេះគឺយើងជ្រើសរើសតែលក្ខខណ្ឌជ្រើសរើសតែនិស្សិតឆ្នាំទី2ទៅដល់ឆ្នាំទី3នៃកម្មវិធីសិក្សាថ្នាក់បរិញ្ញាបត្រទេអត់ធ្វើបរិញ្ញាបត្រដងនឹងអនុបណ្ឌិតហើយនឹងបណ្ឌិតនោះទេបាទបណ្ឌិតអ៊ីរតនាបន្តថានិស្សិតទាំង10នាក់នោះបានជាប់អាហារូបករណ៍នៃកម្មវិធី EUSEA ដែលជាកម្មវិធីពង្រឹងនិងពង្រីកការសិក្សាចល័តរបស់និស្សិតនៅក្នុងតំបន់អាស៊ាននិងតំបន់អឺរ៉ុបចំពោះលក្ខខណ្ឌនៃការជ្រើសរើសរបស់ EUSEA Scholarship Program និស្សិតត្រូវចេះភាសាអង់គ្លេសស្ទាត់ជំនាញហើយត្រូវចូលទៅក្នុង website EUSEA រួចដាក់ពាក្យតាមអនឡាញដោយភ្ជាប់លិខិតបញ្ជាក់ការសិក្សារបស់មហាវិទ្យាល័យដែលពួកគេរៀនតាមប្រទេសរៀងៗខ្លួនជាសិស្សពូកែរៀននៅឆ្នាំទី2នៃសាកលវិទ្យាល័យណាជាដើមអញ្ចឹងឆ្នាំនេះជាឆ្នាំដំបូងយើងបានច្រើនគឺ10នាក់ហើយឆ្នាំក្រោយទៀតអាយដាមប្រធានលោកបានសម្រេចថាក្នុងមួយឆ្នាំសាកលវិទ្យាល័យកម្ពុជានឹងផ្ដល់នៅហៅថាចូលរួមចំណែកក្នុងការលើកកម្ពស់សាកលវិទ្យាល័យកម្ពុជាផងហើយក៏ចូលរួមចំណែកជាមួយនឹងអាស៊ានយើងនេះផងដែរជាមួយនឹង EUSEA តាម EUSEA នេះគឺយើងនឹងផ្ដល់10កន្លែងទៀតលោកបណ្ឌិតអីដឹងថាតាមរយៈកម្មវិធីអាហារូបករណ៍ EUSEA សាកលវិទ្យាល័យកម្ពុជាបានបញ្ជូននិស្សិតស្រី3នាក់ទៅរៀនរយៈពេល1ឆមាសនៅប្រទេសឥណ្ឌូនេស៊ីនិងនៅប្រទេសហ្វីលីពីន